ដំណឹងបន្ទាន់ដំណឹងបន្ទាន់ប្រចាំខវត្ត1នៅតាមដងទន្លេចៅប្រយ៉ាកំពុងប្រុងជើងការសម្រាប់គ្រោះទឹកជំនន់ធ្ងន់ធ្ងរលេខ1បានសវាកុមប្រិមត្តវិលមកកាន់នេតិបរមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តក្នុងការផលិតជាវីដេអូថ្មីៗ របស់ admin standard នោះសូមកុំភ្លេចចុច like ឬក៏ subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្ទាប់ទៅទៀតនៅក្នុងឆានែល។វត្តព្រះព្រះពុទ្ធសាសនានៅតាមដងទន្លេចៅប្រយ៉ានៃទឹកដីប្រទេសថៃកំពុងប្រងជើងការសម្រាប់ទឹកជំនន់គណៈដាល់ទំនប់ទឹកខាងលើបានបញ្ចេញទឹកបន្ថែមទៀតដើម្បីបន្ធូរបន្ថយហានិភ័យនៃការជន់លិចណាមួយកើតឡើង។ ទំនប់ចៅប្រាជាក្នុងខេត្តបាឆៃណានបាននឹងកំពុងបញ្ចេញទឹកក្នុងលបឿន1948ម៉ែត្រគូបក្នុងមួយវិណេទីងគណៈដាល់ទឹកហោឡើងលើស្រុកមឿងខេត្តណាកនសាវ័នត្រូវបានគេធ្វើសេចក្តីរាយការណ៍ថាមានលបឿន1996ម៉ែត្រគូបក្នុងមួយវិណេទីងស្របពេលជាមួយគ្នានេះ រក ஹோ ចោ <spansil> ះបន្ថែមទៀតនៅស្រុកបាបាអាបែនបានបាឪពុទ្ធស័តពុទ្ធសាក្នុងខេត្តបាស៊ីងបូរីក៏មានកម្រិត1974ម៉ែត្រគូបក្នុងមួយវិនិតីផងដែរកាលពីថ្ងៃអាទិត្យទន្ទឹមនោះกระทรวงអូតូណូមីយុំថៃបានព្រះកោថាភ្លៀងធ្លាក់ខ្លាំងនៅទំនប់ចៅប្រជាខាងលើជាហេតុធ្វើឲ្យប្រាសាទ ជាច្រើននៅខាងក្រោមទំនប់កំពង់រៀបចំសម្រាប់ការហោហៀអត្តកទលីហើយកំពង់រឺរបស់របរមានតម្លៃទៅការទីទូលបាទមានសវត្ថិភាពពោះគោះគណៈក្នុងនោះក៏មានវត្តផៃឡំក្នុងស្រុកបាទសាផាតយ៉ាខេតឆៃណាត់ផងដែរចំណាយប្រចាំអាតិកាវ័នព្រះនាមថាអំប្រាគ្រូឆៃ បាទអាយ៉ា tham ma phong មានធរណិកាថាវត្តផៃលុំបាននឹងកំពុងតាមដានការប្រមានអំពីគ្រោះទឹកជំនន់ពីទីភ្នាក់ងាររដ្ឋាភិបាលមួយចំនួនហើយបានចាប់ផ្ដើមរើរបស់របរមានតម្លៃឡើងទីទួលបណ្ដាម្ដាហើយគណៈវត្តមួយនេះក៏ធ្លាប់លេចផងដែរកាលពីទឹកជំនន់ឆ្នាំ2011យោងប្រភពពី Thailand អ៊ីចឹងរង្វាត់ដែលនៅតាមដងទន្លេចៅប្រយ៉ាហ្នឹងគឺប្រឈមលិចទាំងអស់ណាប្រិយមិត្តក្នុងមួយវិនាទីទឹកបាទអាចហូរក្នុងល្បឿន1948ម៉ែត្រគូបក្នុងមួយវិនាទីគឺมันធម្មតាទេប្រិយមិត្តណាបាទបើសិនជាហ៊ានបើកប្រឡែងទាំងអស់លិចតិចៗអស់បាទលិចតិចៗអស់អញ្ចឹងបងប្អូនអត់គ្នានៅប្រទេសថៃគឺលំបាក បន្តិចតាកតតឹងទៅនឹងបញ្ហាបាគ្រោះបាទធម្មជាតិមួយរយៈពេលចុងក្រោយនេះមានរំជួយដីបាទមានគ្រោះទឹកជំនន់បាទធនធ្ងរអីជាដើមហ្នឹងបាទអីជាដើមហ្នឹងអញ្ចឹងតាកតតឹងទៅនឹងអាចថាបរិមាណព្រីមត្តក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា